្រៀមចិត្តមកចិត្តកាត់ខ្លួនខ្ញុំធំហ្នឹងខាងលោវិញមែនសំខាន់វាធំគេមើលមែនមែនគីឡូណាខ្ញុំចាក់ហ្នឹងមកគីឡូនិយាយអូគេចាញ់គេឆុងណល់ហើយធ្វើតែសបោអើតារីនឹងសបោរបស់បងមានសបោមួយដៃទៅហូបតែមិនស្ទើរតែមិនស្ទើរតែគេផ្លៃគាត់លុយអាយថតអីមួយមកអញកានមួយមកអត់មានអូនខ្ញុំឡើងឡើងចោលគាត់ឡើងឡើងកោមានអាមួយទៅ10គីឡូមានចាអាហ្នឹងតែខ្ញុំទៅហូបផ្ទះក្នុងមក10គីឡូគឺខ្ញុំល្អពេកនេះមិនដឹងម៉ែគីឡូអាហ្នឹង5គីឡូជាងហ្នឹងមិនខ្ញុំមិនណាអូវិញនេះ6000ណែមិញ6000ឲ្យតើប្រែឡើងជួយឡើងមើលពីមុខមានអាណាហេមស្វ័តស្ដៅគឺរមមួយមិនអត់ទេខ្ញុំចង់ឲ្យតកឬបានល្អល្អនិយាយលេងសោកនេះខ្ញុំតាគេទិញបានល្អហើយក្រោយគេទិញហើយជឿតអូនេះតើតារានេះមើលទៅព្រះចឹងមកតែមកឆ្លងតារាភូមិនេះបានមើលឲ្យមើលសក្ដីបាត់ច្រឡោះច្រឡោះសំខាន់វាបានមួយគីឡូសាច់នឹងបានមួយគីឡូវិញបានមួយគីឡូវិញ30000ទេ2គីឡូពូទៅចុះឯងបាទអត់មានដល់6 6ទៅផ្កាSorry. អត់ទេខ្ញុំអាយអ៊ំអមមានអមមានតែស្គាល់អានៅកែបយូរជីតោដល់ទៅតែបានមកឡូរូបខំហ្នឹងពុំមកឡូមកខំគាត់ស្ដាប់មកដូចមកឡូមកខំហ្នឹងឲ្យជួបឡាយបងគ្នាប្រងគ្រីបថ្មីមួយអាចបកអីហ្នឹងបកសាច់ទ្រឹបថ្មី